មុខរបរចិញ្ចឹមពោះលក់ពង្រីកទីផ្សារដល់ប្រទេសវៀតណាមខេត្តកណ្ដាលបរិសុទ្ធចិត្តខ្មែរម្នាក់បានចាប់យកមុខរបរចិញ្ចឹមពោះលក់ដោយគ្រាន់តែបន្ថែមទៅលើមុខរបរធ្វើស្រែចម្ការដែលមានស្រាប់ដើម្បីបង្កើនជីវភាពគ្រួសារក៏ប៉ុន្តែមិននឹកស្មានថាមុខរបរមួយនេះអាចរកចំណូលបានច្រើនគួរសមទើបរួចគាត់បែកគំនិតចេះបង្កាត់ពូជកូនពស់ លក់ឲ្យអតិថិជននិងបានពង្រីកទីផ្សារទៅកាន់ប្រទេសវៀតណាមផងដែរលោកមេងសារ៉េតអាយុ34ឆ្នាំរស់នៅភូមិក្អមសំណខុំក្អមសំណស្រុកលើកដែកបានផ្ដល់បទសម្ភាសន៍ទៅដល់សារព័ត៌មានថាមុនពេលកូវីដ-19ទុះឡើងលោកបានទៅបម្រើការឲ្យគេនៅខេត្តព្រះសីហនុផ្នែកបោកអ៊ុតលុះដល់កូវីដទុះកាន់តែខ្លាំងហាងថៅកែរបស់លោកបានបិទទ្វារលោកក៏បានត្រឡប់មកធ្វើស្រែចម្ការនៅឯស្រុកកំណើតជាធម្មតាវិញ ដោយសារលោកមានមិត្តភក្តិជាជនជាតិវៀតណាមម្នាក់តែងតែណែនាំឲ្យគាត់ចិញ្ចឹមពោះលក់ព្រោះមិត្តភក្តិវៀតណាមនោះធ្លាប់បានឃើញគេចិញ្ចឹមនៅប្រទេសវៀតណាមមានភាពងាយស្រួលនិងមានតម្លៃថ្លៃម្យ៉ាងវិញទៀតការចិញ្ចឹមសត្វពោះនេះក៏មិនបង្កការលំបាកដល់ការងារប្រចាំថ្ងៃរបស់យើងផងដែរលោកមេងសារ៉េតបានបន្តទៀតថាក្រោយពីបានស្ដាប់មិត្តភក្តិរបស់លោក និយាយរួចមកលោកក៏បានចាប់អរំហើយបានធ្វើអាងចិញ្ចឹមពោះចំនួន1ដោយដំបងឡើយលោកចិញ្ចឹមតែពោះច័ន្ទតមុំតែ1មុខតែប៉ុណ្ណោះដោយទិញកូនពោះ1ក្បាលថ្លៃ72,000ដងស្មើនឹង10,200ពីរពាន់រៀលចំនួន4រយក្បាលមកចិញ្ចឹមឲ្យធំទម្ងន់1គីឡូពីខាំលក់បានតម្លៃពោះ6ចន្លោះ 30,000 ទៅ35,000ដងឬស្មើ7,000រៀលយ៉ាងតិចចំណែកឯការចិញ្ចឹមនោះទៀតសោតគឺចន្លោះពី600ខែទៅ8ខែទើបអាចចាប់លក់បានរីឯចំណីទៀតសោតក៏មានភាពងាយស្រួលក្នុងការដាក់ឲ្យវាស៊ីផងដែរពោលគឺអាចដាក់ពី3ទៅ4ថ្ងៃម្ដងក៏បានឬយូរជាងនេះក៏បានទៅតាមលទ្ធភាពរបស់យើងផ្ទាល់គ្រាន់តែថាបើដាក់ចំណីតិចភាពលូតលាស់របស់ វាក៏យឺតទៅតាមនោះផងដែរដោយមើលឃើញពីកម្រិតនៃការចិញ្ចឹមនេះឆ្ងាយពេកលោកក៏បានចិញ្ចឹមពោះប្រឡិតមួយបន្ថែមទៀតដើម្បីបំពេញកម្រិតពោះចន្ទមុំពោលគឺពោះប្រឡិតមានកូនលឿននិងឆាប់ធំធាត់ជាងពោះចន្ទមុំគ្រាន់តែតម្លៃពោះប្រឡិតថោកជាងពោះចន្ទមុំដល់ទៅពាក់កណ្ដាលបច្ចុប្បន្នលោកបានវិវត្តពីការលក់ពោះសាច់ឲ្យឈ្មួញតែមួយមុខ បន្ថែមពីការបង្កាត់ពូជលក់ឲ្យឈ្មួញខ្មែរទិញយកទៅចិញ្ចឹមក្នុងស្រុកបន្ថែមទៀតហើយលោកក៏បានបង្ហាត់បង្រៀនពីរបៀបចិញ្ចឹមនេះទៅដល់អតិថិជនផងដែរលោកមេងសារ៉េតបានរៀបរាប់ថាបច្ចុប្បន្នលោករោគតែពោះលក់ឲ្យឈ្មួញវៀតណាមមិនបានទេព្រោះទីផ្សារវៀតណាមមានតម្រូវការសាច់ពោះទាំងពីរប្រភេទនេះខ្លាំងណាស់ មានប៉ុន្មានក៏គេយកអស់ដែរលោកកំពុងតែគិតរកទុនពង្រីកកន្លែងចិញ្ចឹមបន្ថែមទៀតដើម្បីផ្គត់ផ្គង់ទីផ្សារនៅវៀតណាមឯទីផ្សារក្នុងស្រុកបានតម្លៃទាបជាងទីផ្សារវៀតណាមដាច់ឆ្ងាយដូច្នេះហើយការលក់របស់លោកគឺផ្ដោតតែការនាំចេញទៅវៀតណាមមួយមុខតែប៉ុណ្ណោះបើមានទុនច្រើនលោកនឹងពង្រីកអាជីវកម្មមួយនេះឲ្យធំជាងនេះបន្តិចនិងបើកទទួលបង្ហាត់បង្រៀនការចិញ្ចឹមសត្វពស់ទាំងពីរប្រភេទនេះដល់អ្នកចង់ចិញ្ចឹម ធ្វើអាជីវកម្មដោយមិនគិតប្រាក់ផងដែរតាកតងជាមួយនឹងអត្តបទសារពលមានមួយនេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្តបទសារពលមានមួយនេះគណៈពេលនេះខ្ញុំបាទសូមជម្រាបលានឹងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត